នៃរដ្ឋបាលជលផលបាននឹងកិច្ចកម្មភាពថ្ងៃនេះនឹងចុះមកចូលមកសម្ភាសបងផ្ទាល់តកតងពីបច្ចេកទេសផលិតកូននឹងកែបណាប្រវត្តិនៃការចិញ្ចឹមកាំខ្ញុំបានចិញ្ចឹមកាំតាំងពីឆ្នាំ2009រហូតមកដល់សពថ្ងៃហ្នឹងបាន6ឆ្នាំ7ឆ្នាំហើយបាទហើយយើងបានធ្វើចិញ្ចឹមកែប2009រហូតដល់ឥឡូវហ្នឹងគឺនៅទីតាំងតែមួយនៅទីតាំងតែមួយអត់ទាន់ផ្លាស់ប្ដូរតាណាទេបាទហើយតាណាការងារផលិតវាឥឡូវកាន់រីកចម្រើនតិចម្ដងៗដោយសារបច្ចេកទេសយើងពីយូរទៅកាន់តែដកសោទៅបានជោគជ័យបាទបាទអានេះជាអង្កែបញីមេពូជយើងអាចស្ទាបខាងនេះគ្រើមក្រោមក្លៀកនេះបាទបញ្ជាក់ថាមានពងសម្រាប់ការងារផលិតបានហើយបាទនេះគ្រើមនេះបងប្អូនមើលបាទបើសិនជាលោងដូចខាងមុខទេកន្លែងនេះគឺអត់មានពងទេតគ្រើមបាទហើយក្រៅពីអាគ្រើមនៅគៀនហ្នឹងគឺបងប្អូនប្រាប់ទស្សនិកជនថាតើមានអីផ្លាយពីហ្នឹងគេពីលក្ខណៈសម្គាល់ហ្នឹងចំពោះហ្នឹងអត់មានអីទេគឺដោយសារធំពួកអីបាទពួកវាធំបាទហើយអាយុវាបានមួយឆ្នាំបានយើងធ្វើមេពូជបានតម្ងន់វាប្រហែលដែរក្នុងក្បាលតម្ងន់វាចាប់ពី3ខាំទៅ8ខាំអញ្ចឹងទៅបាទនេះគឺជាកែបឈ្មោះដែលយើងមើលទៅឃើញនៅក្រោមស្ទៀមនេះមានពណ៌ខ្មៅបាទហើយមេដៃវានេះរីកធំបានន័យថាស្ពាមវាខ្លាំងសម្រាប់ការងារផលិតវាអោបដៃយើងតែមើលយើងមើលកន្លែងនេះបាទបង្កាត់ឈ្មោះមានគឺយើងលូកដៃទៅខ្លាំងចាប់ដៃយើងជាប់បាទហើយការងារផ្សេងទៀតគឺគ្មានទេគ្រាន់តែសបល់វាគឺពណ៌លឿងជាងកែបញីតែប៉ុណ្ណឹងបាទនិយាយទូទៅគឺកែបឈ្មោះហ្នឹងគឺមានទម្ងន់ប្រមាណដែរបាទចំពោះកែបឈ្មោះវាអានេះគឺទម្ងន់2ខាំកន្លះបាទបាទហើយកែបញីមិញទម្ងន់ប៉ុន្មានដែរមិញកែបញីមិញ6ខាំបាទអញ្ចឹងទាំងមុនខុសគ្នាប៉ុន្តែយើងអាចបន្តពូជបានណាអាចបន្តពូជបានដោយសារវាជាលក្ខណៈធម្មជាតិរបស់វាគឺកែបឈ្មោះទូជាងកែបញីបាទអញ្ចឹងបានន័យថាអ្វីដែលយើងបង្ហាញទៅអ្នកជនអំពីបច្ចេកទេសមកកាត់ហ្នឹងគឺយើងធ្វើមិនឲ្យមានលក្ខណៈជាធម្មជាតិអញ្ចឹងណាបាទហើយសូមបងជួយជំរាបជូនបន្ថែមទៀតថាតើនៅក្នុងមួយឆ្នាំឬមួយរដូវរបស់យើងហ្នឹងយើងបង្កាត់ពូជកែបដែលនៅទីនេះបានប្រមាណដងសម្រាប់នៅក្នុងកសានរបស់ខ្ញុំបាននេះខ្ញុំអាចបង្កាត់ពូជអង្កែបចាប់ពីខែ3រហូតដល់ខែ10បានន័យថាក្នុងចន្លោះពី6ទៅ7ខែហ្នឹងយើងអាចបង្កាត់អង្កែបបានរាល់ថ្ងៃបានន័យថាឲ្យតែយើងមានមេពូជច្រើនបានន័យថាឧទាហរណ៍ថាមេពូជយើងមាន200ក្បាលឬក៏500ក្បាលយើងចែកទៅតាមការវិភាគរបស់យើងទៅផលិតថ្ងៃណាយើងអាចផលិតបានថ្ងៃណាឧទាហរណ៍ថាថ្ងៃហ្នឹងយើងចង់ផលិតនៅក្នុងកម្មវិធីហ្នឹងយើងអាចកម្រិតបានដែរហើយស្អែកក៏យើងអាចផលិតបានដែរដោយសារមេពូជយើងមានច្រើនណាយើងចាក់ចំនួនមេថ្ងៃហ្នឹង10គូទៅស្អែកឡើងយើងចាក់10គូទៀតរបៀបជាលក្ខណៈវិលជុំបាទអញ្ចឹងនៅក្នុងចន្លោះពីខែ3ដល់ខែ9យើងបង្កាត់ពូជកែបបានរាល់ថ្ងៃមានន័យថាចាប់ពីខែ3ដល់ខែ10បាទខែ9ខែ10អញ្ចឹងប្រហែលជាបើតាមជាក់ស្ដែងការងារចៃទេសហ្នឹងគឺក្នុងកំឡុងខែហ្នឹងបងអាចប្រាប់បានទេថាតើខែណាដែលយើងគិតថាបង្កាត់ពូជពីចន្លោះពីខែ3ដល់ខែ10ហ្នឹងគឺបានផលល្អជាងគេបាទខែណានៅខែដែលល្អជាងគេចាប់ពីដើមរដូវបានន័យថាពីខែ3រហូតដល់ខែ6ហ្នឹងគឺល្អហើយបាទហើយរហូតដល់ចុងរដូវនេះគឺវាមានលក្ខណៈយ៉ាងត្រជាក់បន្តិចអញ្ចឹងការងារផលិតកែបវាយ៉ាងថយចុះបន្តិចបាទអញ្ចឹងបើសិនយើងផលិតនៅក្នុងរដូវក្តៅកែបផលិតបានល្អជាងនៅរដូវត្រជាក់បាទដោយសារកូនកែបឬក៏កូនត្រីអីដូចគ្នាគឺចាញ់ត្រជាក់បាទអញ្ចឹងបើសិនយើងផលិតនៅក្នុងរដូវក្តៅវាមានកម្ដៅគ្រប់គ្រាន់អញ្ចឹងការងារផលិតយើងជោគជ័យជាងខែដែលត្រជាក់អញ្ចឹងតកតងទៅនឹងការបង្កាត់ពូជកែបហ្នឹងបើសិនជាយើងពិចារណាមែនទែនទៅគឺវាសំខាន់ទៅលើបញ្ហាពូជចឹងណាបាទទី1ហើយទី2ក៏តកតនគុណភាពទឹកដែរចឹងណាហើយតកតងទៅនឹងគុណភាពចំណីផងដែរចឹងណា
អញ្ចឹងគិតថាបងអូនអាចជម្រាបទ្រុសទ្រុសទេថាតើគុណភាពទឹកហ្នឹងយើងត្រូវយកចិត្តដាក់យ៉ាងចំពោះការផលិតកូនកែបនេះគឺជាពិសេសគឺចំពោះគុណភាពទឹកហ្នឹងគឺជាការសំខាន់ណាព្រោះឲ្យកូនកែបវាមានលក្ខណៈជាប្រភេទពីរពីរភេទគឺអញ្ចឹងអាចនោះនៅក្នុងទឹកផងលើគោផងតែការងារផលិតគឺផ្ដើមឡើងដោយសារទឹកបាទបើទឹកមានគុណភាពមិនល្អទេការងារផលិតយើងអាចបានជោគជ័យទេព្រោះឯងកូនកែបវានៅក្នុងទឹកអញ្ចឹងបាទវាមិនអាចដូចកែបទេកែបវាអាចលោតទៅបានឆ្លាតទីដកដង្ហើមតាមច្រមុះណាអានេះវាអាចដកតាមសរសៃអញ្ចឹងវានៅក្នុងទឹកហ្នឹងរហូតដល់រយៈពេល1ខែទៅ1ខែកន្លះអញ្ចឹងទឹកហ្នឹងបើសិនជាយើងអត់ស្អើមានទឹកអីធម្មជាតិដូចបឹងដូចទឹកកលេទេយើងអាចប្រើទឹកដងទឹកដងហ្នឹងគឺមានគុណភាពបានមិនឲ្យមានជាតិច្រេះមានជាតិដែកឬក៏ជាតិអាសនិកអីខ្ពស់ហ្នឹងហើយបាទតិចតួចជាតិកាបោតិចតួចយើងអាចផលិតបានបាទតាក់តងសពថ្ងៃកសានខ្ញុំក៏ផលិតទឹកដងដែរបាទទឹកដងតែគ្រាន់តែទឹកដងខ្ញុំវាលៀងល្អមជ្ឈមដែរមិនល្អណាស់ហើយណាមិនល្អហើយចំពោះតាក់តងទៅនឹងការងារចិញ្ចឹមមេពូជបំពន់មេពូជបាទបំពន់មេពូជហ្នឹងគឺយើងត្រូវធ្វើទីកន្លែងវាឲ្យមានទឹក80% នៃបាទឲ្យវាធំជាងទួលបាទទៅទឹកហ្នឹងក៏រាក់ដែរបាទចម្រៅទឹកហ្នឹងត្រឹមតែ3 2ទឹកអីបានហើយបាទ2ទឹកឬក៏មួយទឹកកន្លះទៅតាមដងខ្លួនរបស់វាឬតាមទំហំអាងរបស់យើងអញ្ចឹងជុំវិញនៃអាងយើងធ្វើកែមួយដើម្បីឲ្យវាហាលស្បាយបាទនេះថាឲ្យទុំឲ្យផុតពីទឹកកុំឲ្យវានៅមិនវានៅក្នុងទឹករហូតទេកែបវាអាចច្រឡាត់ទីទៅលើគោកអញ្ចឹងយើងត្រូវមាននៅជុំវិញអាងហ្នឹងយើងធ្វើជាទួលមួយសម្រាប់ឲ្យវាទុំលើហ្នឹងបាទហើយយើងត្រូវធ្វើដបោដែរបាទធ្វើដបោដើម្បីការពារនៃការធ្លាក់ពងដោយចៃដន្យមួយដែលថាពិសលៀងធ្លាក់មកវាអាចមានអារម្មណ៍មួយតិចអញ្ចឹងវាអាចធ្វើឲ្យកើតធ្លាក់ពងមុនការប្រកាសរបស់យើងអញ្ចឹងការថែទាំផលមេពូជហើយការផ្ដល់ចំណីទៀតហើយយើងអាចផ្ដល់ចំណីជាប្រភេទចំណីគ្រាប់ក្បាលឬក៏ប្រភេទជាកូនត្រីស្រស់បាទប្រភេទជាចលៀនចិញ្ចឹមយើងដែលហៅចលៀនពូជចិញ្ចឹមពណ៌ចលៀនក្រហមហ្នឹងបាទហើយដូចជាខ្យងអីហ្នឹងបាទហើយបើសិនជាចំណីសម្រាប់គឺប្រូតេអ៊ីនវា 30% បាទចំពោះកង្កែបសប្ងៃខ្ញុំមានច្រើនក្បាលប្រហែលជា 5-600 មេណាតែគ្រាន់តែថាឥឡូវយើងអាចលក់ជូនអតិថិជនខ្លះហើយបាទអញ្ចឹងវាមាននៅមេពូជឥឡូវហើយនឹងមេពូជបំរុងឆ្នាំក្រោយអញ្ចឹងបើសរុបទៅវាមានច្រើនបាទបើសិនជាឆ្នាំនេះ500ហើយឆ្នាំក្រោយវា500ទៀតហើយអញ្ចឹងវាចូល 1000 ហើយអញ្ចឹងការផ្ដល់ចំណីវាទៅលើមេពូជហ្នឹងគឺប្រហែលជា1/3នៃទំហំងុំដងខ្លួនហងកែបបាទសរុបបាទហើយអរគុណច្រើនអញ្ចឹងខ្ញុំគិតថាឲ្យបងអូនជួយជំរាបបច្ចៈថែមបន្តិចទៀតថាការថែបំពន់មីពូជកែបហ្នឹងគឺតាមបច្ចេកទេសយើងត្រូវតែយើងបំពន់ពីរប្រភេទផ្សេងគ្នាអញ្ចឹងមានយីមានឈ្មោះអញ្ចឹងឬមួយក៏យើងត្រូវបំពន់ចូលគ្នាបំពន់ដូចគ្នាលោកបាទបាទចែកអាងផ្សេងគ្នាចែកដាច់ពីគ្នាបាទបាទបាទដោយសារយើងកាលណាយើងដាក់មេហើយឈ្មោះចូលគ្នាថ្ងៃណាមួយគឺឈ្មោះនឹងវាអាចទៅអោបតិចតួចទៅវាអាចធ្លាក់ពងខូចចំពោះអុកម៉ូនក្នុងការងារផលិតនៅក្នុងកសិកម្មរបស់ខ្ញុំហ្នឹងគឺខ្ញុំប្រើអុកម៉ូន Super Fix បាទ Super Fix ហ្នឹងហើយនឹងបូកនឹងគេហៅនៅក្នុងនៅទីផ្សារគេហៅ Motium M បាទជាថ្នាំកាពះផុសមនុស្សទេអាហ្នឹងបាទសម្រាប់លាយជាមួយអុកម៉ូន Super Fix ហ្នឹងដើម្បីចាក់ជាមួយកើតតាំងនេះឡើងឈ្មោះដើម្បីធ្វើការផលិតនៅក្នុងកសិកម្មរបស់ខ្ញុំបាទបាទចាប់ពីបន្ទាប់ការចាក់នៅក្នុងម៉ោង2រសៀលបាទយើងអាចចាក់ហើយយើងយកមេពូជហើយនឹងឈ្មោះនឹងទៅទុកមួយដុំសិនអត់ទាន់ដាក់ប្រឡែងនៅក្នុងអាមកាត់ទេបាទដល់ដល់ពេលម៉ោង5ល្ងាចវាចាប់ដើមត្រជាក់ហើយយើងចាប់ដើមបាញ់ទឹកនៅលើអាងហ្នឹងបាទឲ្យត្រជាក់ហើយបានយើងយកមេពូជទៅប្រឡែងនៅក្នុងអាងដែលយើងបំរុងទុកនឹងមកាត់ហ្នឹងបាទយើងប្រឡែងមេពូជចូលក្នុងហ្នឹងហើយរយៈពេលប្រហែលជា
ពីយើងទៅប្រឡែងហ្នឹងប្រហែលជា1ម៉ោងឬ2ម៉ោងវាអង្កែបចាប់ដើមអោបគ្នាបាទប្រកាត់គ្នាហ្នឹងបាទហើយបន្ទាប់ពីនឹងបាន24ម៉ោងអង្កែបចាប់ដើមញាស់បាទបាទកាប់ញាស់បាទអញ្ចឹងបន្ទាប់ពីញាស់ហើយបានរយៈពេល3ថ្ងៃយើងឲ្យចំណីជាប្រភេទពងទាស្ងោរបាទពងទាស្ងោរបាទបាទពងទានេះយើងយកមកយកអាពងក្រហមដែលយើងស្ងោរឆ្អិនហើយបាទពងក្រហមហ្នឹងយើងយកមកច្របាច់វាអញ្ចឹងច្របាច់វាឲ្យមកអញ្ចឹងហើយបាទបាទហើយយើងយកទៅដាក់ទឹកបន្តិចដើម្បីឲ្យវាយើងស្រួលចែកបាទការចែកនេះទៅតាមអាងមួយមួយបាទអញ្ចឹងយើងអាចចែកបានទេបាទពងទានេះមានចំនួន3គ្រាប់សម្រាប់ការងារដាក់ក្នុង31អាងក្នុងមួយពេលបាទហើយបងអូនដាក់3គ្រាប់ហ្នឹងក្នុងរយៈពេល1ថ្ងៃឬក៏យើងត្រូវងាយឡើង3គ្រាប់ទៀតបាទងាយឡើង3គ្រាប់ទៀតអញ្ចឹង1ថ្ងៃ3ដងអញ្ចឹងវា1ថ្ងៃហ្នឹងវាអស់9គ្រាប់បាទ1ថ្ងៃ9គ្រាប់សម្រាប់31អាងហ្នឹងបាទហើយមួយអាងដាក់កូនក្អុកប្រមាណដែរអឺកូនក្អុកហ្នឹងវាមានប្រមាណវាប្រហែលជា4ទៅ600ក្បាលនៅក្នុងមួយអាងតិចទៀតវាស៊ីពេលណាវាស៊ីពោះវាឡើងពណ៌ពណ៌ពណ៌លឿងលឿងដូចពងទាអញ្ចឹងបាទពេលនេះយើងស្រួលមើលបាទស្រួលបាទបាទគឺគ្នាយើងយើងវល់ទៅតាមស្លាប់ព្រាយើងណាអាសភាកន្លះជិត20សភាហ្នឹងទៅហើយយើងដាក់តែម្ដងទេណាបាទបាទម្ដងហ្នឹងបងប្អូនអាចត្រឡប់មកវិញជួយមើលមើលតើវាចាប់ដើមស៊ីខ្លះនៅបាទស៊ីហើយបងបាទវាស៊ីពេលណាស៊ីវាតិចទៀតវាឃើញពោះវាពណ៌លឿងលឿងណាបាទវាពងទាវាមានគ្រាប់ម្សៅវាតូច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 ហ្នឹងបាទអញ្ចឹងការដែលយើងដាក់ចំណីជាពងទាហ្នឹងគឺយើងក៏មានបច្ចេកទេសក្នុងការដាក់ដែរណាបាទថាយើងអាចដាក់ម្ដុំយើងសាចបាទសាចបាទបាទឲ្យកូនស្អប់ទាំងអស់គឺមានលទ្ធភាពនឹងចាប់យកបានចាប់យកបានទទួលបាទគ្រប់គ្នាចំពោះការងារប្រព័ន្ធកូនកែបឬក៏កូនស្អប់ហ្នឹងយើងអាចបំពន់តែរយៈពេលក្នុងអាងតូចតូចហ្នឹងដែល31អាងហ្នឹងគឺរយៈពេលតែ15ថ្ងៃទេបាទពីសប្តាហ៍បាទពីសប្តាហ៍យើងផ្ទេរទៅអាងធំមួយទៀតបានន័យថាយើងដងវាឬក៏យើងបោះវាបាទបោះវាដើម្បីយកកញ្ច្រែងមួយក៏ត្រងអាកូនអងយកទៅដាក់កន្លែងមួយទៀតបាទថាអាងសាំកូនមួយទៀតបាទហ្នឹងទៅពេលវាធំធំទៅវាទៅទៅលូតនៅកន្លែងហ្នឹងតែម្ដងតែសូមខ្ញុំចង់ឲ្យបងអូនជួយជម្រាបជូនតិចថាតើក្នុងរយៈពេល2សប្តាហ៍ឬ15ថ្ងៃបងអរឯងប៉ុននៅក្នុងនេះគឺបងអូនត្រូវការបដូរទឹកប្រហែលដងដែរឬមួយក៏យ៉ាងម៉េចដែរបាទចំពោះការថែទាំកូនក្អុកនេះវាត្រូវការភាពស្អាតមួយសម្រាប់គុណភាពទឹកអញ្ចឹងយើងត្រូវការបដូរទឹកជាប្រចាំបានន័យថាដូចជាបងប្អូនខាងអ៊ំកសិករឃើញស្រាប់អញ្ចឹងបងប្អូនទឹកនេះមែនទេបាទគឺបង្ហូរទឹកហ្នឹងចូលហើយនឹងមានបំពង់តូចមួយទៀតយើងបង្ហូរចេញបាទបាទបាទអញ្ចឹងមែនថានៅក្នុងអាងទាំង31ហ្នឹងបងប្អូនរៀបចំឡើងជាប្រព័ន្ធបច្ចេកទេសមួយគឺថាក្នុងការបង្ហូរទឹកហ្នឹងមិនឲ្យមាននីវ៉ូកម្ពស់ទឹកហ្នឹងហួសពីអាហ្នឹងទេកាលណាហួសវាហូរចេញអញ្ចឹងអូខេហ្នឹងបាទត្រឹមត្រូវបាទបាទហើយអញ្ចឹងគឺជារួមគឺក្នុងរយៈពេល7000ពីសប្តាហ៍ហ្នឹងតើអត្រារួមបានប៉ុន្មានភាគរយដែរបងអត្រារួមវាបានប្រហែលជា 70% ទេបាទច្រើនដែរណាបាទច្រើនហើយយើងចូលទៅអាងផ្សាំមួយទៀតអាងធំហ្នឹងយើងអាចនៅសល់កូនអុកនៅក្នុងអាងដែលយើងឃើញសពថ្ងៃតូចៗនេះវាពីចន្លោះពី4ទៅ600ក្បាលយើងវាអាចសល់ប្រហែលជា400ក្បាលដែរបាទទៅតាមអាងកូនអុករបស់យើងណាហើយការបំពន់ហ្នឹងគឺយើងមិញបងប្អូនប្រាប់ប្រាប់ថាបំពន់រយៈពេលប្រហែលថ្ងៃបើយើងផ្ទៀងចេញពីអាងហ្នឹងបណ្ដាចំពោះការផ្ទេរហ្នឹងគឺពីនោះមក15ថ្ងៃបន្ទាប់ពីហ្នឹងទៅរហូតដល់វាចេះលួតបានន័យថាក្នុងចន្លោះពី15ថ្ងៃទៀតបានន័យថាមួយខែទៅមួយខែកន្លះបានកូនកែហ្នឹងវាវិវត្តពីកូនកោបទៅខ្លាចជាកូនកែពេញលក្ខណៈបាទអញ្ចឹងហើយបានយើងអាចយកទៅលក់ឲ្យអតិជនយើងបានបាទក្នុងរយៈពេល7000ពីកូនក្អុកដែលយើងផ្ទេរពីអាង31អាងមកដាក់អានេះគឺបងប្អូនផ្ដល់ចំណីអីខ្លះទៅដែលដាក់ឲ្យវាស៊ីក្រៅពីពងមាន់ស្ងោរហ្នឹងណា
បន្ទាប់ពីយើងបំពន់ពីអាខាងអាងតូចៗមកយើងឲ្យសុទ្ធមន់សុទ្ធទានឹងឲ្យស៊ីហើយបានយើងទៅចូលអានហ្នឹងគឺយើងបំពន់ម្សៅក្របបាទម្សៅក្របហ្នឹងគឺមានកន្លះលីរហូតទៅមលីបាទអញ្ចឹងទៅតាមទំហំកូនស្អុកដែរវាការវិវត្តរបស់វាពីតូចទៅធំអញ្ចឹងកាលណាវាទំហំបានស៊ីប្រហែលជាអាយុវាបានតបពីទីមកបាន10ថ្ងៃយើងអាចឲ្យស៊ីយ៉ាងកន្លះលីបាទកន្លះលីរហូតខាងដល់មលីរហូតដល់វាចេះលូតមលី2បាទចេះលូតហ្នឹងបាទហើយការថែរយៈថែពតរយៈពេលហ្នឹងគឺអាងរបស់យើងយើងរៀបចំឲ្យមានកន្លែងខ្លះទឹកកន្លែងខ្លះគោដូចគ្នាណាអត់មានទឹកសតទេថ្ងៃហ្នឹងឬមួយអាហ្នឹងគឺអាងកន្លែងទេទៅចូលអាងធំហ្នឹងគឺទឹកសតតែម្ដងបាទបាទគឺនៅខាងអត់មានកែមទេអត់មានកែមដូចនៅកូនកែបទេឬក៏យើងពេលដែលវាវិវត្តពីកូនក្អុកដោះដៃដោះជើងរហូតដល់ចេះលូតហ្នឹងយើងដាក់ជាស្នោបដែតបាទវិញមិនធ្វើកែមទេបាទមិនធ្វើកែមបាទបាទអញ្ចឹងទេបាទតែកំពស់ទឹកនៅតែមួយទឹកអីចឹងដែរកំពស់ទឹកយើងអាចពីមួយទឹករហូតដល់3ទឹកព្រោះវាត្រូវការហែលលីងរបស់វាគឺមានលក្ខណៈទលាយបាទអញ្ចឹងត្រូវការចំនួនទឹកខ្ពស់តែអានទំហំប៉ុន្មានបដោយប៉ុន្មានទឹងបដោយវា6ម៉ែត្របាទតទឹងវា4ម៉ែត្របាទហើយយើងផ្ដល់ចំណីហ្នឹងបរិមាណចំណីប្រមាណនៅក្នុងកូនក្អុកកូនកង្កែបដែលយើងបំពន់ចាក់ទី2សប្ដាហ្នឹងនៅក្នុងអាងដែលយើងផ្ទេរចេញពីអាងតូចតូចមករហូតដល់អាងធំហ្នឹងគឺយើងឲ្យស៊ីប្រហែលជាខ្ទង់3ខាំដែរ3ខាំបាទ3ខាំក្នុងមួយថ្ងៃទេក្នុងមួយពេលអញ្ចឹងមួយថ្ងៃប្រហែលថ្ងៃតែ2ពេលទេ2ពេលទេបាទបាទទៅតាមការងារអាកាសធាតុបើសិនជាអាកាសធាតុត្រជាក់យើងឲ្យ2ពេលបើអាកាសធាតុក្តៅយើងឲ្យ3ពេលបាទហើយការថែពន្ធនឹងអានហ្នឹងគឺក្នុងរយៈពេល2សប្តាហ៍ឬប្រហែលថ្ងៃនេះគឺយើងគិតថាអត្រារស់សល់ប្រហែល%ដែរបន្ទាប់ពីផ្ទេរពីអាងតូចមកដល់អាងធំនេះអត្រារស់វាបានប្រហែលជា 60% បាទនេះកូនអុកដែលយើងផ្ទេរទៅហើយបន្ទាប់ពីហ្នឹងយើងផ្ទេរដាក់ចូលអាងណាមួយទៀតយើងផ្ទេរចូលទៅអាងមុខមួយទៀតដើម្បីផ្សាំកូនដើម្បីលក់ជូនអតិជនបាទអាហ្នឹងគឺជាអាងចុងក្រោយដែលយើងត្រូវពន្ធដល់រហូតដល់កូនកែបលក់ណាបាទបាទហើយពេលនោះគឺយើងបន្តរយៈពេលប្រហែលថ្ងៃទៀតដែលយើងរហូតដល់ទំហំកូនកែបបានលក់ចាប់ពីកូនកែបជាលូតខ្លាចជាកូនកែបពេញលក្ខណៈហ្នឹងរហូតដល់ពេលយើងសាមដល់លក់ហ្នឹងគឺយើងចាំសាមរហូតដល់រយៈពេលពី10ទៅ15ថ្ងៃទៀតអញ្ចឹងមកដំណាក់កាលទៅដំណាក់កាលគឺយើងរយៈពេលបន្តហ្នឹងគឺប្រហែលជា10ទៅ15ថ្ងៃរហូតណាមាន3 4ដំណាក់កាលហ្នឹងបាទបាទហើយចុងក្រោយបំផុតយើងគិតថាបានកូនកែបប្រហែលទៅបាទបើប្រកាត់មកសាច់មកលើកណាមកសិចលើកហ្នឹងមកយើងអាចបានពីចន្លោះពី8000កូនដែរបាទ8000កូនដែរណាបាទបាទហើយយើងប្រើមេពូកង្កែបញីប្រមាណគីឡូឈ្មោះប្រមាណគីឡូហើយចំពោះមេកង្កែបបើយើងគិតជាគូវិញយើងប្រហែលជា20គូក្នុង31អាងបាទ20គូបាទបាទអញ្ចឹងអញ្ចឹងបើគិតជាគីឡូប្រហែលជា10គីឡូ10គីឡូបាទមកលើកហ្នឹងហើយយើងនៅសល់ប្រហែលជា8000កូនហ្នឹងឯងបាទហើយកូនបងអូនលក់និយាយមិញថាបងអូនតំបន់ប៉ុណ្ណេះបងអូនលក់1500ណាហើយទស្សនៈអ្នកដែលមកទិញពីបងអូនហ្នឹងគឺមកពីខេត្តណាខ្លះដែរទូទាំងប្រទេសលោកអូអញ្ចឹងមានខេត្តតាកែវមានកំពង់ឆ្នាំងមានមណ្ឌលគិរីគាត់មកតាមស្គាល់តាមរយៈការងារផ្សព្វផ្សាយខាងលោកគ្រូដែលនៅក្នុងនីតិកសកម្មបាទបាទហើយបងគិតថាទីផ្សារពីមួយឆ្នាំទៅឆ្នាំការតម្រូវការកូនកែបយកទៅចិញ្ចឹមហ្នឹងគឺកើនឡើងដែរណាកើនឡើងជាលំដាប់ដោយសារការងារចំណាប់អារម្មណ៍ផលកសិករបាទគាត់មានការគិតផលការហូបចុកផលប្រចាំថ្ងៃអញ្ចឹងការងារប្រចាំថ្ងៃគាត់ត្រូវការហូបចុកអញ្ចឹងគាត់ត្រូវការចិញ្ចឹមជាលក្ខណៈគ្រួសារក៏ដូចជាការងារលក់ទៅទីផ្សារនៅខាងក្រៅបាទអូនបានសួរទៅអ្នកចិញ្ចឹមឬបងអូនផ្ទាល់ដែលក្រៅពីបំពន់កែបសម្រាប់ធ្វើមីពូជហ្នឹងយើងលក់កែបសាច់បាន1គីឡូម៉ាត់ដែរបាទចំពោះទីផ្សារកែបសប្តាហ៍ថ្ងៃបើសិនជាយើងបោះទៅកន្លែងគេហៅថាទទួលផលនេសាទថាយឺធំធំហ្នឹងយើងបាន1គីឡូតា8500ឯងបាទតែបើសិនជាយើងបោះទៅតាមហាងដែលគេទទួលផ្ទ
្ទាល់សម្រាប់ការងារយើងទៅលក់ផ្ទាល់ផ្ទាល់ហ្នឹងគឺយើងបាន 12,000 2,000 ណាបាទបាទហើយបើសិនជាការងារដូចជាលក់តាមភូមិយើងលក់13,000ដោយសារការងារចិត្តដែរបាទបាទអញ្ចឹងសូមបងអូនជួយជំរាបបន្ថែមទៀតនេះកែបដែលនៅក្រោយខ្នងបងអូនហ្នឹងគឺមានអាយុប្រហែលខែហើយហើយនឹងមិនត្រូវបំពន់ប្រហែលខែទៀតដើម្បីយកទៅធ្វើជាមេពូជឬមួយក៏ជាកែបសាច់បាទចំពោះកែបដែលយើងឃើញទាំងអស់នេះគឺជាកែបសាច់ទេបាទបាទបើយើងត្រូវការលក់ឲ្យពេលនេះអត់បំពន់ឲ្យថែមទៀតគ្រាន់តែការងារបាយចំណីជាប្រចាំដើម្បីឲ្យវាស៊ីសម្រាប់ការងាររស់នៅរបស់វាទេយើងមិនបាច់បំពន់ឲ្យច្រើនទេបាទកែបនេះមានអាយុប្រហែលខែហើយកែបនេះមានអាយុ3ខែកន្លះហើយបាទទៅបំពន់រយៈពេលប៉ុន្មានខែដើម្បីបានជាកែបសាច់តាមពិតទៅកែបនេះគឺយើងលក់សាច់តែម្ដងបានបាទបាទបាទអូខេអូខេតាមទីផ្សារគាត់យកទៅទំហំប៉ុណ្ណឹងឯងដោយសារគាត់លក់ទៅមានចំនួនច្រើនក្បាលបន្តិចដើម្បីយកធ្វើជាកែបបោកឬក៏កែបរទីអីបានមើលទៅឃើញជាច្រើនណាបាទបើមិនតែយើងយកអាធំធំពេកខាងអ្នកហូបគាត់ចង់បានធំមែនតែគាត់ណាអ្នកលក់គាត់អត់សូវបានចង់បានទេដោយសារដាក់ទៅឃើញតិចពេកតិចក្បាលពេកបាទអញ្ចឹងអញ្ចឹងមកដល់ដំណាក់កាលនេះគឺបានន័យថាគឺជាដំណាក់កាលដែលយើងគិតថាកង្កែបទំហំប៉ុណ្នេះអាចមានទីផ្សារលក់បានហើយណាបាទបាទបាទដែលមានតម្លៃវា10,000បាទរៀលពី8,500ទៅ13,000បាទទៅតាមការងារលក់ដូរតាមហាងឬក៏ទៅតាមយឺឬក៏តាមនៅតាមអ្នកហូបនៅក្នុងភូមិហើយភាគច្រើនដែលបងអូនលក់កង្កែបសាច់នេះគឺជារួមគឺយើងលក់ទៅទីផ្សារឬក៏គេមានតែទិញដល់កន្លែងភាគច្រើនខ្ញុំបោះទៅតាមហាងតាមហាងបាទអញ្ចឹងយើងដឹកតាមការកម្មងមកគេបាទឬក៏បងប្អូននៅក្នុងភូមិគាត់មកតំណាក់តំណងយើងចែកហូបជាលក្ខណៈគ្រួសារ2គីឡូ3គីឡូអញ្ចឹងទៅបាទហើយដែលយើងគិតថាពីមួយឆ្នាំនឹងឆ្នាំហ្នឹងគឺកង្កែបរបស់យើងហ្នឹងយើងមានបរិមាណផលិតបានច្រើនណាដើម្បីតម្រូវការទីផ្សារអញ្ចឹងសប្ដាហ៍នេះការងារផលិតរបស់ខ្ញុំហ្នឹងគ្រាន់តែជាការងារផលិតជាលក្ខណៈកសិដ្ឋានលក្ខណៈគ្រួសារទេមិនជាកសិដ្ឋានធំដុំទេអញ្ចឹងការងារផលិតសប្ដាហ៍នេះគឺគ្រាន់តែផ្គត់ផ្គង់នៅក្នុងទីផ្សារដ៏តូចមួយទេមិនបាច់ទៅចែកចាយដល់ទីផ្សារធំបានទេបាទតម្រូវការក្នុងស្រុកខ្មែរយើងគ្រាន់តែផ្សារធំធំនៅក្នុងក្រុងភ្នំពេញហ្នឹងគាត់អាចត្រូវការក្នុង20តោនក្នុងមួយថ្ងៃអញ្ចឹងការងារផលិតយើងគ្រាន់តែការគុតគង់ក្នុងលក្ខណៈគូសាដែរបាទมันអាចគុតគង់ទូទាំងប្រទេសបានទេបាទអញ្ចឹងខ្ញុំគិតថាយើងបានក្រុមការងារបច្ចេកទេសខាងខ្ញុំហ្នឹងគឺបានចូលមកសភាបុតហ្នឹងគឺមានរយៈពេលយូរក្រៅដែរហើយអញ្ចឹងខ្ញុំគិតថាសូមឲ្យបុតចូលជួយបញ្ជាក់បន្ថែមទៀតទស្សនិកជនក្រោយពីបុតបានបង្ហាញទស្សនិកជនក៏ដូចជារៀបរាប់ពីបច្ចេកទេសមួយចំនួនសំខាន់ៗហ្នឹងបុតអាចជម្រាបជូនថែមទៀតថាតើទៅអនាគតបុតមានផែនការធ្វើខ្លះទៀតបន្តពីការអ្វីដែលយើងផលិតពូនកែបហ្នឹងចំពោះរូបខ្ញុំបាទការងារផលិតកែបសប្ដាហ៍នេះវាមើលទៅមានទំហំការរីកដុះដាលខ្លាំងអញ្ចឹងទិសដៅនៅថ្ងៃអនាគតរបស់ខ្ញុំចង់បរិកថាខ្ញុំឲ្យធំទៅតាមការងារថវិការបស់ខ្ញុំទៅតាមថវិការគោលដៅរបស់ខ្ញុំគឺខ្ញុំចង់ផលិតការងារចិញ្ចឹមនិងក៏ផលិតកូនកាន់ក៏បានធំធំច្រើនជាងមុនបាទដោយសារតម្រូវការរបស់អតិជនក៏ដូចជាកសិករយើងទូទាំងប្រទេសដែលគាត់ត្រូវការម្ហូបដែលជាការពិតណាស់ដោយបងអូនបុតគាត់បានជួយជូនទស្សនិកជនបាញ់មិញនេះគឺពីមួយឆ្នាំទៅមួយឆ្នាំគឺការផលិតពូជកង្កែបរបស់គាត់គឺបានកើនឡើងដើម្បីតម្រូវការទីផ្សារសម្ដែងជាពិសេសនៅក្នុងស្រុកណាបាទទីផ្សារនៅក្នុងស្រុកមានន័យថានៅក្នុងមិនត្រឹមតែនៅក្នុងខេត្តកដាលយើងទេក៏ដូចជាខេត្តផ្សេងៗទៀតដែលបងអូនបានជួយជូនទស្សនិកជនបាញ់មិញនេះគឺមានខេត្តច្រើនទៀតណាដែលគេបានមកទិញកូនកង្កែបយកទៅចិញ្ចឹមណាហើយគុកគងទីផ្សារហ្នឹងមិនមែនថាទីផ្សារនៅក្នុងស្រុកឬក៏អីគឺធ្វើពូជតាមភោជនីយដ្ឋានផងទៀតណាហើយក៏ពូជកង្កែបហ្នឹងក៏មានតម្លៃថ្លៃគួរសមដែរណាវាយើងគិតទៅគ
គឺពី 10,000 រៀលគឺក្នុង1គីឡូក្រាមទៅ 12,000 ណាបាទអាស័យទាំងក្នុងកែបអញ្ចឹងខ្ញុំបាទឆ្លៀតឱកាសនេះសូមថ្លែងអំណរគុណដល់សម្ដេចទ្រង់អាដាមជាស្មានម្ដងទៀតដែលបានឆ្លៀតពេលវេលាដែលមានតម្លៃចូលនៅក្នុងទស្សនៈអំពីបច្ចេកទេសផលិតពូជកង្កែបជាមួយខ្ញុំបាទនៅជាមួយបងប្រុសឈ្មោះអេងស៊ីសុខបច្ចិត្របុត្រនៅក្នុងស្រុកជិនស្វាយនៅខេត្តកណ្ដាលនេះបាទសូមអរគុណ